ចាសួស្តីបងប្អូនអរគ្នានិយាយមកនិយាយអំពីលេខដែលនៅសល់ព្រោះអីលេខយើងថ្ងៃនេះច្រើនអញ្ចឹងលេខណាដែលចេញហើយកុំសោះចង់ដកទេគឺដកទេណាព្រោះលេខយើងរៀងច្រើនថ្ងៃហ្នឹងចាម៉ោង8កន្លះយើងចូលខ្សែគត់ម៉ោង9កន្លះយើងចូលខ្សែ4ហើយយើងចូលអូស9គ្រាប់3គ្រាប់ចាហើយសម្រាប់ម៉ោង10កន្លះនេះ35វាមក33វាមក53ហើយ19វាមក18ចា19នេះវាជាលេខប្រាសនាទេណាដែលយើងសក់ឃើញមនុស្សដេកច្រើនចាហើយសម្រាប់លេខដែលយាយឲ្យព្រឹកមិញហ្នឹងគឺសុទ្ធសឹងតែជាលេខទាំងអស់មិនមែនជាប្រាសនាទេចាបើជាប្រាសនាគឺយាយឲ្យបងប្អូនអរគ្នាគឺកាត់តែនេះមិនមែនជាប្រាសនាទេចាគឺសុទ្ធសឹងតែជាលេខទាំងអស់តែម្ដង10គត់នេះគឺជាតម្រុយនៃយាយឃើញលុយខាងសៀមណាចាហើយសម្រាប់លេខផ្សេងផ្សេងកូនសិស្សចង់យកទៅលេងតម្រុយកន្លះខែផងក៏បានដែរតែនិយាយស្រឡាញ់ខ្ទង់10ជាងគេណាសម្រាប់តម្រុយនៃឆ្នោតកន្លះខែម្ដងហ្នឹងចាអញ្ចឹងលេខរបស់យើងនៅសល់10គត់ចាហ្នឹងហើយ10គត់ហើយ50 50គត់ហើយ35នេះកូនសិស្សចង់លេងដដែលឬក៏យ៉ាងម៉េចអានឹងគិតតាមនឹងចុះព្រោះមិញវាចេញ35ហ្នឹងវាមក53រួចហើយខ្សែគត់ក៏យើងចេញចាហើយសម្រាប់យើងនៅលេខឡាននេះនៅ78 65 95នេះក៏នៅចានេះគេហៅណាចាហើយអា3លេខរបស់យើងគឺអត់តន់ចូលទេចាមិញវាមក221ណាចាតែលេខរបស់យាយ120គត់បើយើងគុណក៏វាស៊ីដែរណាចាអញ្ចឹងលេខរបស់យើងនៅសល់ប៉ុណ្ណាគឺកូនសិស្សទាំងអស់គ្នាយើងយកគិតតាមនឹងអញ្ចឹងទៅចាព្រោះលេខច្រើនបើយើងអត់ដកខ្លះវានៅតែច្រើនអញ្ចឹងចាតែបើកូនសិស្សចង់លេងទាំងអស់យ៉ាងម៉េចហ្នឹងអាហ្នឹងតាមការគួរបនកូនសិស្សចឹងណាចាព្រោះយាយវត្ថុទៅខ្លាចវាខាតលៀបកូនសិស្សអញ្ចឹងលេខរបស់យើងនៅសល់10គត់នៅសល់50គត់35នេះមក53រួចហើយកូនសិស្សចង់លេងទៀតយ៉ាងម៉េចក៏តាមនឹងចុះចាហើយ44យើងចេញរួចហើយនៅនៅ78ស្លាកលេខណាចាហើយសម្រាប់ដែលយាយសពឃើញអ៊ំបនយាយនេះគឺច្រើនតែចេញ7គត់ហើយនឹង07ចាតែយាយបានឲ្យកូនសិស្សទាំងអស់គ្នាអូសចិត្តនិងអូសខ្សែហើយចាអញ្ចឹងមិនចាំបាច់ត្រូវចាក់ក៏បានគ្រាន់តែអូសវាចោល100 200ក៏បានដែរចិត្តនេះណាបងប្អូនអរគ្នាយើងដាក់78ស្លាកលេខនេះមួយមកចាអញ្ចឹងសម្រាប់លេខគឺយើងនៅសល់ប៉ុណ្ណឹងសម្រាប់បងប្អូនដែលលេងនៅម៉ោងបន្តទៀតណាចាអញ្ចឹងយាយជូនពរណាសូមឲ្យហេងហេងនៅម៉ោងបន្តទៀតសម្រាប់អ្នកដែលនិយមលេងនៅតម្រុយលេខលេខទេសនាយើងចូលតាំងពីម៉ោង8កន្លះព្រឹករហូតដល់ម៉ោង10ព្រឹកនេះក៏យើងបានចូលគុណដែរណាចាជូនពរហេងហេងនៅម៉ោងបន្តទៀតអរគុណ។